ាទយើងខ្ញុំតាពីនេះរួមជាមួយនឹងក្រុមការងារផ្សាយផ្ទាល់សូមគោរពជម្រាបសួរទស្សនិកជនបាទនេះគឺជាកម្មវិធីព័ត៌មានសេដ្ឋកិច្ចយប់នេះរបស់ CNC បាទចាប់ពីមន្ត្រីទស្សនិកជនរត់សពមួយដងមុននេះបន្តិចលោកអ្នកបានទស្សនាពាក់ព័ន្ធទៅនឹងមេតិការនៃព័ត៌មានសំខាន់សំខាន់ដែលយើងនឹងលំអិតជូននៅពេលបន្តិចទៀតនេះដែលរួមមានទាំងបច្ចុប្បន្នភាពសេដ្ឋកិច្ចជាតិអន្តរជាតិសក្តានុពលនិងកិច្ចសម្ភារផងដែរបាទទស្សនិកជនបានជ្រាបហើយព័ត៌មានរបស់យើងជាបឋមបាទតាមរយៈមេតិការមួយនេះគឺបាទអ្នកជំនាញផ្នែកអាជីវកម្មបានធ្វើការណែនាំឲ្យអាជីវករទាំងអស់បាទបង្កើននៅសមត្ថភាពរបស់ខ្លួនពលគឺខិតខំរៀនសូត្របន្ថែមចំណេះដឹងក្នុងកំឡុងពេលដែលយើងកំពុងតែជួបនៅវិបត្តិជំងឺ COVID-19 នោះបាទបាទបើតាមលោកកឹមអឿនដែលជាស្ថាបនិកនិងជានាយកគ្រប់គ្រងបាទ Home Education បាទដែលជាអ្នកជំនាញអប់រំផ្នែកអាជីវកម្មបានមើលឃើញថានៅក្នុងកំឡុងពេលដែលមានការរាតត្បាតពីជំងឺឆ្លង COVID-19 នេះម្ចាស់អាជីវកម្មស្ទើរតែទាំងអស់បានជួបប្រទះទៅនឹងបញ្ហាហិរញ្ញវត្ថុលោកបានបន្តថាមានតែអាជីវកម្មផ្នែកកសិកម្មការចិញ្ចឹមសត្វនិងអាជីវកម្មទេសចរក្នុងស្រុកប៉ុណ្ណោះដែលមិនមានការប៉ះពាល់ហើយថែមទាំងមានឱកាសរីកចម្រើនច្រើនថែមទៀតផងនៅក្នុងនេះលោកបានអំពាវនាវឲ្យម្ចាស់អាជីវកម្មទាំងអស់កិតខំប្រឹងប្រែងនៅក្នុងការរៀនសូត្រអំពីការធ្វើអាជីវកម្មបន្ថែមទៀតធ្វើយ៉ាងណាចាក់ឫសឲ្យបានជ្រៅដើម្បីទប់ទល់ទៅនឹងសម័យកាលដែលបាទមិនមានភាពច្បាស់លាស់ដោយសារតែវិបត្តិនៃជំងឺឆ្លង COVID-19 នៅទូទាំងសកលលោកនេះការលើកឡើងរបស់លោកគឺបានធ្វើឡើងនៅក្នុងឱកាសដែលបាទ Home Education បានរៀបចំនៅកម្មវិធីចែកសញ្ញាបត្រក៏ដូចជាបានសរសើរជូនទៅដល់សិក្ខាកាមជាម្ចាស់អាជីវកម្មជាង160នាក់ដែលបានសិក្សាវគ្គគន្លឹះនៅក្នុងការដោះស្រាយបញ្ហានិងការបង្កើតឱកាសអាជីវកម្មបាទនៅក្នុងកំឡុងពេលនៃជំងឺ COVID-19 នេះបាទសូមតាមដាននៅការបញ្ជាក់បន្ថែមបន្តិចបាទថាបងប្អូនទាំងអស់គ្នានៅក្នុងសម័យ Covid នេះបងប្អូនអាចបាត់បង់របស់មួយគឺលុយកាក់ប៉ុន្តែបងប្អូននៅមាន2ទៀតគឺសុខភាពហើយនិងការស្ងប់ចិត្តធ្វើម៉េចកុំឲ្យបាត់តែ2ហ្នឹងហើយនៅ Home Education គឺយើងមានរៀបចំបងដើម្បីជូនបងប្អូនថាតើនៅក្នុងសម័យដែលមិនច្បាស់លាស់អញ្ចឹងតើយើងត្រូវធ្វើម៉េចជាទូទៅសម័យដែលមិនច្បាស់លាស់គឺទាល់តែយើងច្បាស់លាស់យើងកំពុងតែស្ថិតនៅក្នុងព្យុះបាទអញ្ចឹងដើម្បីឲ្យយើងអាចឈរបានមានន័យថាយើងខំប្រឹងចាក់ឫសបាទចាក់ឫសមានន័យថាយើងប្រឹងស្វែងរៀនសូត្រខ្ញុំឃើញមានការប៉ះពាល់សឹងទាំងអស់ប៉ុន្តែយើងឃើញមានខាងវិស័យកសិកម្មដូចរឿងឡើងវិញការហូបចុកបាទឲ្យតែរបស់ហូបចុកគឺថាឃើញមានណែនណែនហើយនឹងកន្លែងកំសាន្តនៅក្នុងស្រុកហ្នឹងក៏ណែនដែរអញ្ចឹងខ្ញុំឃើញបងប្អូនមួយចំនួនហ្នឹងគាត់ងាកទៅរបរខាងហូបចុកហ្នឹងបាទទស្សនវិជ្ជាបាទតាមការបញ្ជាក់ពីលោកឈឹងសង្ហាដែលជាប្រធានប្រតិបត្តិការ Home Education បានឲ្យដឹងថាសាលាអប់រំតាមប្រព័ន្ធអនឡាញមួយនេះត្រូវបានបង្កើតឡើងក្នុងគោលបំណងចូលរួមដោះស្រាយបញ្ហាធំធំរបស់អាជីវកម្មគឺទីផ្សារនិងការលក់ហិរញ្ញវត្ថុនិងមនុស្សព្រមទាំងបង្កើតឱកាសសម្រាប់អាជីវកម្មគ្រប់ប្រភេទដោយផ្ដោតទៅលើអាជីវកម្មខ្នាតតូចនិងមធ្យមបាទ